សម្ដេចតេជោហ៊ុនសែនចេញបទបញ្ជាយោធាវាយគ្រប់ចំណុចដែលខ្មាំងចូលក្រោយអត់ធ្មត់លើស24ម៉ោងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅព្រឹកថ្ងៃទី9ខែធ្នូនេះបានចេញសារយ៉ាងម៉ឺងម៉ាត់ដោយបានប្រកាសឲ្យកងកម្លាំងប្រដាប់អាវុធកម្ពុជាវាយតបតទៅលើការឈ្លានពានណាមួយដើម្បីការពារបូរណភាពទឹកដីការវាយតបតនេះបានចាប់ដើមឡើងវិញកាលពីល្ងាចម្សិលមិញបន្តដល់យប់និងព្រឹកនេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ទៀតថាការសម្រេចចិត្តប្រើប្រាស់កម្លាំងយោធានេះកើតឡើងក្រោយពេលកម្ពុជាបានអត់ធ្មត់គោរពបទឈប់បាញ់អស់រយៈពេលលើស24ម៉ោងដើម្បីផ្ដល់ពេលវេលាគ្រប់គ្រាន់ក្នុងការជម្លៀសប្រជាប្រដ្ឋទៅកាន់តំបន់សុវត្ថិភាពការដាក់ចេញបទបញ្ជានេះគឺជាការឆ្លើយតបទៅនឹងការប្រកាសរបស់នាយករដ្ឋមន្ត្រីថៃលោកអនុทิនដែលបានថ្លែងថានឹងប្រើប្រាស់កម្លាំងវាយយកទីតាំងចំនួន11ចំណុចបទបញ្ជាយោធានិងយុទ្ធសាស្ត្រដោយបញ្ចង់ចំណាយពេលស្វែងរកទីតាំងទាំង11ចំណុចដែលថៃប្រកាសសម្ដេចតេជោហ៊ុនសែនបានដាក់បទបញ្ជាទៅកាន់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទឲ្យវាយគ្រប់ចំណុចដែលខ្មាំងវាយចូលសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាអំពីព្រៀបខ្លាំងរបស់កងទ័ពកម្ពុជាក្នុងសភាពការនេះកម្ពុជាមានលេនដ្ឋានរឹងមាំការពារទឹកដីជាមួយអាវុធគ្រប់ប្រភេទរីឯស្ត្រីឈ្លានពានត្រូវចល័តវាយចូលទីតាំងយើងដោយមិនអាចនាំយកលេនដ្ឋានមកជាមួយបានឡើយយុទ្ធសាស្ត្រដែលត្រូវអនុវត្តគឺកំទេចកម្លាំងរបស់សត្រូវតាមរយៈការចាត់តាំងទប់ទល់សម្ដេចតេជោបានកោតទោសចំពោះការប្រកាសរបស់មេទ័ពថៃដែលចង់បំផ្លាញសមត្ថភាពកម្លាំងការពារជាតិរបស់កម្ពុជាសម្រាប់រយៈពេលវែងដោយចាត់ទុកថាសម្ដីលោកមេទ័ពខ្លាំងជាងប្រទេសមហាអំណាចខាងអាវុធទៅទៀតសម្ដេចតេជោបានបញ្ជាក់អំពីជំហរដាច់ខាតរបស់កម្ពុជាថាយើងពិតជាមិនអង្គុយអោបដៃឲ្យអស់លោកបំផ្លាញតាមចិត្តចង់របស់អស់លោកទេសម្ដេចតេជោបានលើកឡើងទៀតថាកាលពីមុនពួកគេចោទថាល្មមសង្គ្រាមតែពេលអត់ធ្មត់ក៏ចោទថាខ្លាចថៃសម្ដេចតេជោបានបញ្ជាក់ទៀតថាកម្ពុជាត្រូវការសន្តិភាពតែបង្ខំចិត្តវាយតបតដើម្បីការពារទឹកដីយើង